ឆ្នាំបន្ទាប់ពីសង្គ្រាមស៊ីវិលខ្មែរក្រហមទទួលបានជ័យជំនះនិងបានកាន់កាប់ទីក្រុងភ្នំពេញនៅថ្ងៃទី17ខែមេសាឆ្នាំ1977ភ្លាមៗនោះខ្មែរក្រហមបានចាប់ផ្ដើមជម្លៀសប្រជាជនធានីនិងទីប្រជុំជននានាប្រជាជនប្រមាណ3លាននាក់ត្រូវបានជម្លៀសទៅរស់នៅទីជនបទ ប្រជាជនដែលត្រូវជម្លៀសចេញពីទីក្រុងនិងទីប្រជុំជនបានចូលរួមជាមួយប្រជាជនជនបទព្រមគោលនយោបាយរបស់ខ្មែរក្រហមដែលដឹកនាំប្រទេសទៅរកឆ្នាំសូន្យនិងដើម្បីបង្កើតសង្គមកសិកម្មដឹកនាំដោយកសិករខ្មែរក្រហមបង្ខំប្រជាជនឱ្យធ្វើការ14ម៉ោងឬច្រើនជាងនេះក្នុងមួយថ្ងៃដើម្បីលើកទំនុកចិត្តប្រឡាយធ្វើស្រែនិងដាំដំណាំផ្សេងៗ ខ្មែរក្រហមបំបត្តិសាលារៀនប្រាក់ចាយឯកជនតុលាការទីផ្សារការដោះដូរការប្រតិបត្តិសាសនានិងសិទ្ធិសេរីភាពផ្ទាល់ខ្លួនរបស់ប្រជាជនគ្រប់បែបយ៉ាងជិត4ឆ្នាំនៅក្នុងរបបនេះប្រជាជនប្រមាណ1នាក់ក្នុងចំណោម4នាក់បានស្លាប់ដោយសារតែអត់បាយធ្វើការងារបាក់កម្លាំងឬដោយសារជំងឺផ្សេងៗប្រជាជនប្រមាណ200នាក់ផ្សេងទៀតត្រូវបានសម្លាប់ដោយមិនមានការជំនុំជម្រះទោស កងទ័ពវៀតណាមនិងកងទ័ពរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបានវាយចូលដល់ប្រទេសកម្ពុជាថ្ងៃបុណ្យណូអែលឆ្នាំ1៩៧៨ជួបប្រទេសតែកងទ័ពខ្មែរក្រហមដែលកំពុងភៀសខ្លួននិងប្រជាជនដែលបាក់កម្លាំងកងទ័ពសម្ព័ន្ធមិត្តបានចូលកាន់ការប្រទេសយ៉ាងឆាប់រហ័សនិងចូលដល់ទីក្រុងភ្នំពេញនៅថ្ងៃទី7ខែមករាឆ្នាំ1979